listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bọ vệt chiu a zì sợi chia tiệp xá khải. Vệt chiu a zì sợi sôm sa cùm lục nè niêng tèng ơ. Pì rát thê ni Washington, nay Sa Rát Amrit. សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់ចា៎នាងខ្ញុំម៉ៅសុធានីក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃ6រោចខែអាសត់ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2005ត្រូវនឹងថ្ងៃសុក្រទី23ខែតុលាគ្រិស្តសករាជ2013ភាពទូទៅនៅថ្ងៃទី2នៃមហាបាតកម្មអហិង្សារបស់គណៈបក្សប្រជាជាតិបរដ្ឋជាង200គ្រួសារនៅខេត្តពោធិ៍សាត់បារម្ភខ្លាចបាត់បង់ដីធ្លីបន្ទាប់ពីគណៈកម្មការជំនឿចិនចោះច្បាស់វែងដីយុទ្ធនាការផ្សព្វផ្សាយនិងប្រមូលថវិកាដើម្បីលើកកម្ពស់វិស័យអប់រំកម្ពុជានាំចេញផលិតផលសម្ភារបំពាក់ទៅលក់នៅបរទេសការឡើង 22% ក្នុងអំឡុង9ខែដើមឆ្នាំ2013រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពិស្ដាគណៈបក្សសង្គ្រោះជាតិបាននាំយកញត្តិទៅដាក់នៅស្ថានទូតបារាំងអង់គ្លេសនិងស្ថានទូតអាមេរិករួចហើយកាលពីថ្ងៃទី24ខែតុលាម្សិលមិញហើយដែលជាថ្ងៃទី2នៃមហាបាតកម្មអហិង្សាដើម្បីទាមទារឲ្យប្រទេសទាំងនោះជួយដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាបច្ចុប្បន្ននិងឲ្យមានការគោរពពេញលេញនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ខែតុលាឆ្នាំ1991តំណាងស្ថានទូតនៃប្រទេសទាំង3បានសន្យាថានឹងបញ្ជូនញត្តិរបស់គណៈបក្សប្រជាជាតិទៅឲ្យមេដឹកនាំរបស់គេចាលោកសំរងស៊ីប្រធានគណៈបក្សប្រជាជាតិបានថ្លែងថាលោកបានភ្ជាប់លិខិតមួយផ្ញើទៅឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ាដើម្បីស្នើសុំឲ្យអាមេរិកដែលជាប្រទេសហត្ថលេខី1នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសជំរុញឲ្យមានការគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅថ្ងៃទី25ខែតុលានេះដែលជាថ្ងៃចុងក្រោយនៃមហាបាតកម្មអហិង្សារបស់គណៈបក្សប្រជាជាតិក្រុងនឹងដង្ហែក្បួនយកញត្តិទៅដាក់នៅតាមបណ្ដាប្រទេសមួយចំនួនផ្សេងទៀតដែលជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចារួមមានប្រទេសអូស្ត្រាលីរុស្ស៊ីជប៉ុនឥណ្ឌូនេស៊ីនិងចិនជាលោកនាងជាទីមេត្រីគណៈបក្សសង្គ្រោះជាតិកំពុងដឹកនាំមហាបាតកម្មរយៈពេល3ថ្ងៃនៅទីក្រុងភ្នំពេញចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25ខែតុលានេះដើម្បីទាមទារឲ្យបង្កើតគណៈកម្មការចម្រុះឯករាជ្យស្វែងរកការពិតនៃលទ្ធផលបោះឆ្នោតសភាជាតិកាលមកនេះចាប់រហូតមកដល់រាត្រីថ្ងៃទី2ចូលដល់ព្រឹកថ្ងៃទី3នេះមានបាតកករជាច្រើនពាន់នាក់បានមកសម្រាកស្នាក់នៅពេលយប់នៅទីលានប្រជាធិបតេយ្យអ្នកយកព័ត៌មានបច្ចុប្បន្នអាស៊ីស្រីលោកវ៉ាន់វិចារនឹងរាយការណ៍ផ្ទាល់អំពីស្ថានភាពទូទៅនៅទីនោះចាជំរាបសួរលោកវ៉ាន់វិចារចាចារហូតមកដល់ម៉ោងនេះតើទស្សនវិជ្ជានៅទីលានប្រជាធិបតេយ្យនឹងដូចម្តេចដែរចាបានមកទល់ម៉ោងនេះនៅទីលានប្រជាធិបតេយ្យហាក់មានសភាពគួរអល់ឡើងវិញហើយដោយសារតែប្រជាពលរដ្ឋបាតកោហ្នឹងមួយចំនួនគាត់បានធាក់ពីដំណេកអ្នកខ្លះហ្នឹងគាត់លុបមុខអ្នកខ្លះហ្នឹងគាត់បាត់តង់អ្នកខ្លះហ្នឹងកំពុងជជែកគ្នាវិទ្យាសាស្ត្រគ្នារឿងនយោបាយព្រមដែលត្រូវធ្វើនៅទេសភាឲ្យមកខាងមុខនេះទៀតហ្នឹងពួកគាត់មួយចំនួនហ្នឹងគាត់ក៏បានទៅរកលុបមុខទៅបោះមេឲ្យរបៀបអ្នកខ្លះហ្នឹងមិនទាន់ក្រោកដែរអ្នកខ្លះហ្នឹងកំពុងតែសម្រាប់សម្រានអោបដៃនៅកណ្ដាលវាលនៅទីលានប្រជាធិបតេយ្យហ្នឹងបាទចាចាលោកបានវិចារយ៉ាទូរស័ព្ទលើខ្ញុំដែរសុំទោសលើខ្ញុំដែរអត់បានមានលេខដែរចាចាចាអូខេខ្ញុំនឹងចង់សួរបញ្ជាក់ទៀតពីរឿងបញ្ហាមួយទៀតលោកសំរងស៊ីហើយនឹងលោកកឹមសុខាហ្នឹង
đã chỉ mê đặc nôm cả đạp phát xô chết bàn và các tha năng cực châu rùm cho mùi cọng phát tạc có đại kênh xâm rạc nơi tình viên bà chết thật bà tay nâng. Ta có tầng phí mệt bàn màu tế cả bì dục mạnh nâng lúc. Mà dục bình lưu mê đặc nôm cả đạp phát sáng của bàn bao cũng mạnh nào mùi ở dịp bố rốt này là cho hai mùi chắc là tự trạng là dịp phát tạc có nâng của bàn tư chất dụng hộ chất nơi mạng nơi nâng cả cái quát mình bàn xâm rạc. Cảm ơn mấy khi mình dùng bôi mình ở tại đó thì còn mình lắp đầu vấn và hai thì mình mau tiếp đắp cái trò mà học đầu vấn và có khi có bàn để chê cho mấy hôm nay dùng bôi trong ba cái con này thì mình đang tự không mở hai cái miền xa chặt chặt chăn con lên trên con hai cái xa trên hỏi thì chưa vô rõ mơ đã ra vì được một như này. Chà chà, dây chất châm trăng chủ nghiệp xô mới tới đây thử thà cả phải giúp thay tìm mùi nâng cứ ra dân bản đang thập rọt một bên bản đạc hẹn nền nền đại mộc kênh nơi tìm hiện phía thập bật tay nhưng quạt mẹn cả khoạc hạt mông phùi. Là hai châm trăng đang thà ta giúp mấy những miền cọm nà kỳ giúp phùi mông tự chạy ở phụ qua đấy. Bạn lý sơ tham mình mẹ đang dục mà ổn thông là mình xong hay của mình khơi khắc. Còn tại mình nên mông thế nên nơi của mẹ thì mình bị thật tay nên mình nên trong nà xong mông thế nên mẹ xong mông thích quyền ớt. Hay của nơi mình mẹ xa vô xe bỏ xe xe bỏ ít ra đây. Tôi mà nơi xa cũng luôn mông thôi đi có xong này vô mà hơi phải cho nó tìm mình thật tay nên còn một con trúc thì luôn thì mẹ ôi tôi có xa xa đây. Mình mẹ xa trên một tô trên cái trên thì mẹ anh hồ một tô trên cái bay một hàng bao trọt cuộc con một tô một hàng nó tư liên nó được tình yêu này. Chà chà. Cho xong nay thật than là phiếp cả hộp chọc rồi bao phụ quạt vinh đây mà đầy đá lục lục bạn đừng ấy. Sang hộp chọc bao quạt nơi thật mà nó thì quạt miền bài hộp thì thấy bạn ấy thật bài cho là bị lần dễ thay như mình sang như thế. Cái bồ, nhẹ hộp sống như cái bồ. Thật ra tại miền cao của con thì sang cái đài nữa. Cái miền bồ mà nó còn miền là hàng hộp sống thầy. Thầy nhẹ là càng mình sang, nhẹ là càng bài. Nâng ở góc hộp sống trên thiên kê hình như bài như thế cho nên vậy. Chà chà. Trong việc xung mấy chế đại biểu vật tầm miên cọng ở nhà thó nó ta lộ miệng bàn khơi nơi cả bài tì liên bị chia thật bật tay ấy. Hay bà khơi miên phụ quạt nó thua ấy đấy. Nơi tì liên bị chia thật bật tay nhưng nằm miên cọng ở nhà thó là miên con lăng bật đặc ở vụ ấy biết. Còn là miên lúc nơi tìm mưu này có trông vào ba mơ hàn tiền trên miên cọng ở nhà thó. Thế là kẻ bạn là ai tìm tôi trong mơ hàn tiền trong. Cái con bản liên thì lại là liên này tham của liên là một con dài ấy thì cái là bảo thủ tướng chiến con ba vùng đi đang con thì con vẫn thì bay từ luôn đôi nhẹ ra thì được mình đến quận ta riêng là được đầu tư đèn đỏ hai trăm một cộng mẹ nó có được tour con chơi hai cây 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 thành liên quận tiền từ mình đặt cò hai đứa ta được ta được có tiền trả tiền một đó thôi được mấy người con không sang ra mơ ra mong tiền tiền mong cấy cho ông liên mẹ ทางร้านประมาณนี้ก็แค่คือโดนอะไรโดยเช่นคือพอได้ตรวจแต่การติดติดใช่ไหมการคลอมือที่จะเป็นจะเอาคือตอนปัญหาคือปัญหาวัดที่มันคือแทนที่มีมันเป็นเรื่องของเรียนเรื่องรายนะคุมมือตรวจจับรองการรายที่ต้องมาหาเป็นอะไรแบบใช่ใช่โลกมันดังเสียทัดตากรรมวิธีใครติดใบเรื่องปกติต้องถอยเตี้ยจ้ะ มันเลยไงนี่เดี๋ยวเรียนผมโรงไม่ใช่มันแบบทำได้ใช่ไหมเรียนแบบพอผมมาแวนไงติดใจเตี๋ยแบบเป็นบอดมือถึงเนี่ยใส่กอที่เกี่ยวที่จะใช้ให้บูนถึงทำตัวเดียวกันนี่คนเหมือนโดนเลยที่มันเส้นให้มันทำตัวเดียวกันทำตัวเป็นใบนี้เรียนถึงไหนใช้ไงใช้เป็นที่เรียนติดต่อสายตัวที่เกี่ยวที่ทำเนี่ยจะเหมือนกันเลยไม่ใช่ไม่ต้องรักใช้ ไอ้ที่ผมไปไอ้ทางไอ้โซ่จำไปจังไอ้ที่จริงๆเนี่ยผมโรงการไอ้ทุนตอนยิ้มผมโรงการติดเจ๊ล้างบักการอยู่ที่
ចាំខ្ញុំអរគុណច្រើនណាស់លោកវណ្ណវិជាជំរាបលាលោក ដោយហេតុក្បួនតាមផ្លូវសាធារណៈដើម្បីដាក់ញត្តិឬស្នាមេដៃជូនអង្គការសហប្រជាជាតិឬស្ថានទូតនានាមានវត្តភាពរបៀបរៀបរយល្អហើយគ្មានការរារាំងពីកម្លាំងចម្រុះរដ្ឋាភិបាលឡើយបន្ថែមពីនេះសមត្ថកិច្ចចម្រុះហាក់ចង់បង្ហាញឆន្ទៈចូលរួមសហការជាមួយនឹងគណៈបកប្រឆាំងដោយពួកគេមិនបានរាយកម្លាំងច្រើនសន្ធឹកសន្ធាប់រាប់ពាន់អ្នកនៅតាមផ្លូវសាធារណៈដើម្បីបិទច្រកចេញចូលនៅក្នុងរាជធានីភ្នំពេញដោយមហាបាតកម្មកន្លង
ស្ត្រីជាបាតកម្មម្នាក់ឈ្មោះសៅពៅបានធ្វើដំណើរដោយថ្មើរជើងជាមួយកូន3នាក់ពីស្រុកកំពង់សៀមខេត្តកំពង់ចាមមកចូលរួមធ្វើបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិនៅទីក្រុងភ្នំពេញតើស្ត្រីរូបនោះជាអ្នកណាហើយអ្វីបានជាគាត់តស៊ូមកចូលរួមបាតកម្មលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍អំពីការតស៊ូរបស់ស្ត្រីរូបនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃ សហមេធាវីកាពីក្តីជនចាប់ចោតនួនជាបានអះអាងនៅចំពោះមុខអង្គជំនុំជម្រះថាកូនក្តីរបស់ខ្លួនមិនមានការទទួលខុសត្រូវប្រមទ័នអ្វីក្នុងរឿងសម្លាប់អ្នករតកានិងទាហានលន់នល់នៅទួលពោជ័យក្នុងខេត្តពោធិ៍សាត់ទេពីព្រោះថាជនចាប់ចោតនួនជាមិនបានដឹងនិងមិនមានតួនាទីអ្វីទេចាលោកលេងមលីមានសេចក្តីរាយការណ៍ ការអះអាងនេះគឺធ្វើឡើងដោយសហមេធាវីអន្តរជាតិការពារក្តីជនជាប់ចោតនួនជាគឺលោកវិចិត្រកូពេនៅចុងបញ្ចប់នៃការធ្វើសេចក្តីសន្និដ្ឋានថ្ងៃចុងក្រោយរបស់លោកនាថ្ងៃទី21ខែ4តុលាឆ្នាំ2013តទៅនឹងគោលនយោបាយនិងការសម្លាប់អ្នករដ្ឋការនិងទាហានលន់នល់នៅទួលពោជ័យ នួនជាមិនទទួលខុសត្រូវពីបទប្រមត្តនចំពោះហេតុការណ៍កើតឡើងនៅទួលពោជ័យនោះទេការអ้างរបស់សហប្រញ្ញាថាពួកគេបានបង្ហាញការទទួលខុសត្រូវរបស់នួនជាហួសពីវិមតិសង្ស័យដោយគ្មានភស្តុតាងពាក់ព័ន្ធនោះគ្មានអ្វីក្រៅតែពីការអ้างគ្មានហេតុផលនោះទេការធ្វើសេចក្តីសន្និដ្ឋានដូច្នេះរបស់លោកវិចិត្រកូពេគឺជាការសន្និដ្ឋានតបនឹងសេចក្តីសន្និដ្ឋានរបស់សហ ព្រះរាជអាជ្ញាកាលពីថ្ងៃច័ន្ទដែលចោតប្រកាន់ចំពោះជនជាប់ចោតនួនជានិងខៀវសំផនថាជាអ្នកដាក់ចេញវិធានការសម្លាប់អ្នករដ្ឋការនិងទាហានលន់នល់នៅទួលពោជ័យក្នុងខេត្តពោធិ៍សាត់នៅខែមេសាឆ្នាំ1961កាលពីថ្ងៃច័ន្ទទី21មួយតុលាសហប្រារិយអាជ្ញាបានជម្រាបអង្គជំនុំជម្រះថាភាគីខ្លួនមានភស្តុតាងហួសពីវិមតិសង្ស័យសម្រាប់ការចោតប្រកាន់ជនជាប់ចោតនួនជានិងខៀវសំផនលើបញ្ហាសម្លាប់នេះ មេធាវីកាពីក្តីជនជាប់ចោតនួនជាលោកវីទើកូពេថ្លែងទៀតថាសហប្រារិយអាជ្ញាលើកយកភស្តុតាងចោះៗដើម្បីបំភាន់អង្គជំនុំជម្រះលោកថាភស្តុតាងមិនស៊ីសង្វាក់គ្នាដោយលោកយោងតាមការស្រាវជ្រាវរបស់អ្នកប្រវត្តិសាស្ត្រគឺលោកដេវីតឆេនឡឺនិងលោកស្ទីវហេដឺ
ដែលថាការសម្លាប់ទីហ៊ាននិងមន្ត្រីរដ្ឋការលន់នល់កើតឡើងនៅថ្នាក់កម្មាភិបាលមូលដ្ឋានតាមភូមិភាកអនុវត្តអំណាចស្វយ័តនិងតាមចិត្តរបស់ខ្លួនគឺមិនមានភស្តុតាងបញ្ជាក់ថាមានវិជាជាក់លាក់ពីគណៈមជ្ឈិមបកកុម្មុយនីស្តកម្ពុជាទេលោកមេធាវីវីកទ័រកូពេបញ្ជាក់ថាទោះបីជាការស៊ើបអង្កេតរយៈពេល30ឆ្នាំក្រោយមកគេបានរកឃើញបំណែកឆ្អឹងក្បាលក្របក្បាលខ្សែក្រវ៉ាត់និងជំរាបសម្លៀកបំពាក់នៅទីតាំងទួលព
ការកាត់សម្លាប់នៅទួលពូជ្រៃទេនោះគឺមិនអាចជាភស្តុតាងទេហើយគ្មានសាក្សីណាបញ្ជាក់ថាបានឃើញការសម្លាប់ដោយផ្ទាល់ភ្នែកដែរ How could there be proof beyond a reasonable doubt of these alleged execution? The answer is there could not. តើយើងដឹងអ្វីខ្លះអំពីកំទេចឆ្អឹងថាជាមនុស្សរបស់ណាចម្លើយគឺយើងមិនដឹងទេដោយមិនមានភស្តុតាងជាក់ស្ដែងអំពីឃាតកម្មជាក់លាក់ណាមួយនៅទួលពលជ្រៃថាតើអាចនឹងមានភស្តុតាងឲ្យហួសពីវិមតិសង្ស័យថាមានការកាប់សម្លាប់ដោយមិនដាច់បានចម្លើយនោះគឺមិនអាចទៅរួចទេលោកមេធាវីបន្តថាទោះបីជាបកគុំនីកម្ពុជាជំនឿប្រជាពលរដ្ឋចេញពីទីប្រជុំជនមួយចំនួនមុនឆ្នាំ 1965ក៏ដោយក៏មិនមានការសម្លាប់ទាហានលន់ណល់ដែរទាក់ទងនឹងការជម្លៀសពលរដ្ឋដោយបង្ខំវិញត្រូវបានមេធាវីជាតិការពីក្តីជន់ចប់ចោតនួនជាគឺលោកសនរុនថ្លែងថាគ្មានបំណែកភស្តុតាងណាមួយដែលស្ដែងឲ្យឃើញពីចេតនារបស់ជនជាប់ចោតនួនជាឬបកគុំនីកម្ពុជាអំពីការធ្វើឲ្យជនត្រូវជម្លៀសឈឺចាប់ធ្ងន់ធ្ងរទាំងផ្លូវកាយនិងស្មារតីឡើយលោកមេធាវីសនរុនលើកហេតុផលថាការចោតប្រកាន់ជនជាប់ចោតនួនជាអំពីអុក្រិតកម្មក្នុងការជម្លៀសព
ពលកម្មមិនមែនដើម្បីធ្វើទុកបុកម្នេញប្រជាជនថ្មីនោះទេគឺធ្វើទាំងប្រជាជនចាស់ដែរលោកសនរុនបន្តថាជនជាប់ចោតនួនជាដឹងនិងចូលរួមសម្រាប់អំពីការជំនះពលរដ្ឋចេញពីទីក្រុងភ្នំពេញក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយជនជាប់ចោតនួនជាមិនមានពីរដ្ឋភាពណាមួយទាក់ទងនឹងការជំនះពលរដ្ឋនោះទេខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ ប្រជាពលរដ្ឋជាង200គ្រួសារនៅភូមិទៀនព្រៃឃុំឈើតំស្រុកកូខាត់ពោធិ៍សាត់ព្រួយបារម្ភខ្លាចបាត់បង់ដីធ្លីគឺនៅបន្ទាប់ពីមានកម្មករជនជាតិចិនរបស់ក្រុមហ៊ុនភៀពីមិចប្រមាណជា 6នាក់បានដើរវោហវែងដីនិងបាញ់ថ្នាំក្រហមសម្គាល់ព្រំប្រទល់ហើយបានរំលោភចូលក្នុងដីរបស់ពួកគាត់ក្រុមប្រជាពលរដ្ឋបានបញ្ជាក់ថាប្រសិនបើក្រុមហ៊ុនធ្វើសកម្មភាពឈូសឆាយវិធយកដីបន្ថែមទៀតទៅតាមគំនូសដែលបានវាស់រួច
Lục chân chia tha rì ca. ប្រជាពលរដ្ឋជាច្រើនភូមិនៃឃុំជាតំរួយបារម្ភខ្លាចបាត់បង់ដីធ្លីពីការឈូសឆាយវាតយកដីបន្ថែមដើម្បីដាំដំឡូងមីពីសំណាក់ក្រុមហ៊ុនភៀពីមិចប្រជាពលរដ្ឋរស់នៅភូមិទៀនប្រៃលោកខៃសរមមានប្រសាសន៍ថា នៅព្រឹកថ្ងៃទី19ខែតុលាក្រុមកម្មករចិនបានដើរវាស់ដីនិងបាញ់ថ្នាំពណ៌ក្រហមប៉ះចូលទៅក្នុងដីលំនៅឋាននិងដីចំការរបស់លោកដែលកំពុងដាំដំណាំសរុបជាង1ហិកតា លោកបន្តថានៅពេលដែលក្រុមកម្មការធ្វើសកម្មភាពវាស់វែងលោកបានចូលទៅសួរនាំក៏ប៉ុន្តែត្រូវបានកម្មការទាំងនោះឆ្លើយតបវិញត្រឹមតែពាក្យថាមិនដឹងប៉ុណ្ណោះ អត់មានផងអត់មានមេភូមិឯណោមអីទេអត់មានបន្ថែមលើនេះមេភូមិទៀនប្រៃលោកអេចអេតមានប្រសាសន៍ថាប្រសិនបើក្រុមហ៊ុនធ្វើសកម្មភាពឈូសឆាយដើម្បីយកដីដាំដំឡូងមីបន្ថែមទៅតាមគំនូសដែលបានវាស់វែងនោះប្រជាពលរដ្ឋនៅក្នុងភូមិរបស់លោកនឹងទទួលរងនៅផលប៉ះពាល់ជាង70%នៅក្នុងចំណោមគ្រួសារក្នុងភូមិសរុបចំនួន270គ្រួសារ ក្រុមហ៊ុននឹងបានឲ្យបុគ្គលិកនឹងមកបាញ់ថ្នាំជិតលបងផ្ទះគាត់នឹងហើយនឹងជិតរោងគោក្បាលស្រែក្បាលដីគាត់អាជាប់ជាប់នៅបងផ្ទះគាត់អីហ្នឹងចឹងគាត់ជួយបារម្ភឲ្យបាត់បង់ដីគាត់ក្រុមប្រជាពលរដ្ឋបញ្ជាក់ថាក្រុមហ៊ុនបានវាស់វែងនិងធ្លាប់ឈូសឆាយវាតយកដីកន្លងមកបានធ្វើឲ្យប៉ះពាល់ដល់ដីរបស់ប្រជាពលរដ្ឋជាច្រើនភូមិដូចជាភូមិកណ្ដាលភូមិចាមថ្មីដង្កៀបក្ដាមផ្ទះជែក ឈើទេបក្បាលទីហ៊ាននិងភូមិអំណក់នៃឃុំជាតំស្រុកក្រកកខេត្តពោធិ៍សាត់វត្ថុអាស៊ីសេរីមិនអាចស្វែងរកប្រភពតាក់ទងតំណាងក្រុមហ៊ុនដាំដំឡូងមីភៀពីមិចដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបានទេនៅរសៀលថ្ងៃទី24ខែតុលា
តើតោងនឹងបញ្ហានេះអភិបាលស្រុកក្រកកលោកតឹមសរិនបានបញ្ជាក់យ៉ាងខ្លីថាលោកទើបតែទទួលបានរបាយការណ៍ជុំវិញបញ្ហានេះពីមូលដ្ឋានហើយលោកក៏មិនទាន់បានពិភាក្សាចំណុចអ្វីមួយទៅកាន់ភាគីក្រុមហ៊ុននោះដែរ នាយកលេខាធិការដ្ឋាននៃក្រមការងារពិសេសសិទ្ធិលំនៅឋានលោកសៀវភិរមថ្លែងថាអាជ្ញាធររឺក្រុមហ៊ុនត្រូវតែពិភាក្សានិងដោះស្រាយបញ្ហាជាមួយនឹងប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវមុននឹងធ្វើការឈូសឆាយលោកបន្តថាស្ថានភាពឈូសឆាយនិងការបណ្ដាញពលរដ្ឋចេញពីលំនៅឋានពីសំណាក់ក្រុមហ៊ុនឬអាជ្ញាធរចាប់តាំងពីមុនថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5មកទល់នឹងពេលនេះហាក់មានសភាពនៅត្រឹង ជនរងគ្រោះគាត់មិនឯកជាតិចំពោះសំណងឬក៏ចំពោះការចរចាការដោះស្រាយហ្នឹងទេអាហ្នឹងក្រុមហ៊ុនឬជាអាជ្ញាធរមិនមានសិទ្ធិនៅក្នុងការបណ្ដេញឬក៏ឈូសឆាយបំពេញបញ្ហារបស់ពួកគាត់ទេពាក់ព័ន្ធនឹងការតវ៉ាក្នុងចំនួនដីធ្លីនេះដែរសកម្មជនដីធ្លីនិងធនធានធម្មជាតិប្រចាំស្រុកក្រកកខេត្តពោធិ៍សាត់លោកគុជវែងធ្លាប់បានចូលរួមយ៉ាងសកម្មជាមួយនឹងតំណាងសហគមន៍និងប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីក្នុង
ជាប់ពន្ធនាគារនិងទទួលរងនៅពាក្យបណ្ដឹងចោតប្រកាន ចលនានាងជាទីមេត្រីអង្គការដើម្បីភាពញញឹមនៃកុមារបានបើកយុទ្ធនាការមួយដែលមានឈ្មោះថាអ្នកជាវរៈជនការពីថ្ងៃទី24ខែតុលាក្នុងបំណងផ្សព្វផ្សាយនិងប្រមូលថវិកាដើម្បីលើកកម្ពស់ការអប់រំសម្រាប់មនុស្សទូទៅនៅកម្ពុជានាងទេពស្រាវីមានសេចក្តីរាយការណ៍ អង្គការដើម្បីភាពញញឹមនៃកុមារឬហៅកាត់ជាភាសាបារាំងថា PSE បានបើកយុទ្ធនាការគាគរប្រមូលមូលនិធិពីសប្បុរសជន ឲ្យបាន 300,000 ដុល្លារដើម្បីជួយកុមារក្រីក្រនិងកុមាររងគ្រោះពីការរំលោភបំពានធ្វើបាប់និងការដែលមិនមានការអប់រំសរុប 500 នាក់ដើម្បីឪពួកគេបានចូលរៀនពេញមួយឆ្នាំយុទ្ធនាការដែលមានឈ្មោះថាអ្នកជីវរៈជនមានរយៈពេល 6 ខែមានចែកចេញជា 3 ដំណាក់កាល ទី 1 គម្រោងនេះធ្វើឡើងតាមរូបភាពផ្សព្វផ្សាយព័ត៌មានស្តីពីស្ថានភាពបច្ចុប្បន្ននៃការទទួលបានការអប់រំក្នុងប្រទេស ផ្សព្វផ្សាយពីសារៈសំខាន់នៃការអប់រំនិងឥទ្ធិពលនៃការអប់រំមកលើការផ្លាស់ប្ដូរជីវិតទី2ការចាប់ផ្ដើមសកម្មភាពប្រមូលមូលនិធិតាមមធ្យោបាយការជិះកង់ចម្ងាយ 145 គីឡូម៉ែត្រពីភ្នំពេញទៅកំពតក្នុងការរៃអង្គាសប្រាក់ពីសប្បុរសជនការបង្កើតមូលនិធិសប្បុរសធម៌នៅខេត្តស៊ីមរៀបដែលមានការតាំងពិព័រណ៍ម្ហូបអាហារប្រចាំខេត្តក្រុងទូទាំងប្រទេសការប្រកួតបាល់ទាត់ជាលក្ខណៈសប្បុរសធម៌ ការបរិច្ចាគប្រាក់ក្នុងធងមូលនិធិរបស់អង្គការ PSE និងកម្មវិធីផ្សេងៗទៀតទី3រាល់ឈ្មោះអ្នកដែលបានចូលរួមផ្តល់មូលនិធិជួយកុមារ500នាក់ឲ្យមានឱកាសចូលរៀនពេញមួយឆ្នាំអង្គការ PSE នឹងកត់ត្រាឈ្មោះក្នុងសៀវភៅធំបំផុត1ក្នុងចំណោមសៀវភៅធំបំផុតផ្សេងទៀតនៅកម្ពុជាហើយឈ្មោះរបស់អ្នកចូលរួមទាំងអស់ត្រូវបង្ហាញក្នុងគេហទំព័ររបស់យុទ្ធនាការនេះនាយក កម្មវិធីនៃអង្គការ ដើម្បីឲ្យចូលរៀននិងមានជំនាញកសាងអនាគតរបស់ពួកគេនៅពេលខាងមុខកុមារដែលយើងចង់ជួយទីមួយគឺភាគច្រើនគាត់រស់នៅក្រោមខ្សែភ្លើងក្រីក្រកុមារដែលគាត់ទៅរងអំពើហិង្សាកូនការជួញដូរកុមារពិការកុមារដែលធ្វើការក្នុងលក្ខខណ្ឌមួយចំនួនដែលមិនសមស្របទៅនឹងកុមារឧទាហរណ៍ដែលយើងមើលឃើញកុមារមួយចំនួនគាត់ទៅវាយថ្មនៅក្នុងប្រសិទ្ធអីចឹងទៅកុមារខ្លះគាត់រើសអេជែនលើកម្រោសម្រាមចឹងទៅការងារទាំងអស់នេះមិនមែនជាការងារសម្រាប់
ដែលមិនបានចូលសាលាឲ្យបានចូលសាលានោះជំរុញឲ្យកុមារទាំងអស់មានតម្រិះវិជ្ជាទៅថ្ងៃក្រោយនិងលុបបំបាត់ចោលនៅភាពក្រីក្រនៅកម្ពុជា អង្គការដើម្បីភាពញញឹមនៃកុមារមានគម្រោងប្រគំតន្ត្រីដែលបានសម្ដែងដោយតារា Hip Hop គឺលោកពូឃ្លៀងដើម្បីតេទៀងការគាំទ្រក្នុងការអង្គការប្រាក់ពូឃ្លៀងដែលជាទូតសុឆន្ទៈរបស់អង្គការ PSE រយៈពេលមួយឆ្នាំបានថ្លែងក្នុងយុទ្ធនាការអ្នកជីវរៈជននៅថ្ងៃទី 24 ខែតុលាដោយប្តេជ្ញាថានឹងប្រឹងឲ្យអស់ពីសមត្ថភាពជួយរកថវិកាឲ្យកុមារ 500 នាក់បានចូលរៀន បច្ចុប្បន្នអង្គការ PSE កំពុងផ្តល់ជំនួយឲ្យកុមារជាង 6,500 នាក់ឲ្យបានចូលរៀនក្នុងនោះមានកុមារប្រមាណ 300 នាក់នៅតាមសាលារដ្ឋ 1,500 នាក់នៅក្នុងកម្មវិធីអប់រំការពារនិង 1,500 នាក់ទៀតកំពុងរៀនក្នុងកម្មវិធីបណ្តុះបណ្តាលវិជ្ជាជីវៈ នាងខ្ញុំទេពសរាវីវិទ្យុអេស៊ីសេរីភ្នំពេញនៅខេត្តរតនគិរីព្រៃឈើនៅតំបន់ទេសចរដ៏សំខាន់មួយត្រូវបានគេកាប់រៀនយកដីចែកគ្នាអ្នកខ្លំមើលបញ្ហាព្រៃឈើបានបញ្ជាក់ថាមន្ត្រីមូលដ្ឋានមានជាប់ពាក់ព័ន្ធបែងចែកនិងលក់ដូរដីនៅតំបន់ទេសចរនោះលោករដ្ឋាភិបាលរាយការណ៍ មន្ត្រីក្រមមើលបញ្ហាព្រៃឈើសមាគមអាថុកអំពាវនាវឲ្យអាជ្ញាធរខេត្តរតនគិរីចាត់វិធានការស៊ើបអង្កេតបន្ទាន់មួយទៅលើសកម្មភាពកាប់រៀនព្រៃឈើក្នុងតំបន់រមណីយដ្ឋានទេសចរដល់ល្បីល្បាញគឺទឹកជ្រោះ7ជាន់ឬទឹកជ្រោះអូសិនលែក្នុងឃុំកាលែងស្រុកលំផាត់ខេត្តរតនគិរីសេចក្តីអំពាវនាវនេះធ្វើឡើងនៅថ្ងៃពុធទី 23 ខែតុលាបន្ទាប់ពីមន្ត្រីសមាគមនេះអង្កេតជំហានដំបូងរកឃើញថាមន្ត្រីមូលដ្ឋាននៅត
ប្រធានអង្គការសហប្រជាជាតិលើកឡើងថាប្រសិនអាជ្ញាធរខេត្តមិនចាត់វិធានការទាន់ពេលវេលាទេព្រៃឈើនៅសេសសល់ក្នុងតំបន់ទេសចរនេះនឹងត្រូវគេកាប់ព្រៀនច្រើនថែមទៀតលោកបន្តថាបច្ចុប្បន្នព្រៃឈើនៅតំបន់នោះប្រមាណ5ហិកតាហើយត្រូវគេកាប់ព្រៀនតាំងពីដើមខែតុលាដើម្បីយកដីជាកម្មសិទ្ធិ ឥឡូវនេះយើងឃើញថាតំបន់នេះមានការពុះចាយបំផ្លាញទៅលើតំបន់បរិស្ថានសន្តិភាពធម្មជាតិវាមានសភាពធ្ងន់ធ្ងរណាស់ត្រីថាបានជំនាញផ្នែកនិងផ្នែកទៀតជាជាងការតាមផ្លូវច្បាប់ចំពោះជនពាក់ព័ន្ធដែលបំផ្លាញរំលោភយ៉ាងទៅតំបន់ទេសចរនោះតំបន់រមណីយដ្ឋានទឹកជ្រោះ7ជាន់ជាតំបន់ទេសចរធម្មជាតិសុទ្ធសាធកាលពីមុនឆ្នាំ2010ព្រៃឈើនៅតំបន់នេះរងការកាប់ព្រៀនយកដីអស់ជាច្រើនរយហិកតារហូតបច្ចុប្បន្នមន្ទ
ในการดำเนินการนู้อาภิเรียอภิบาลสระกลุ่มพัดลูกกุ้งสโรนมีภาษาเป็นเจ้าท่าก่อนลองตอนนี้อาญาทอคุ้มบานเฟอร์สำนาสมได้รัฐบาลในดำเนินการนู้สำหรับสร้างสองอากีซาธิรณะบอรอดกับปัจจัยอาญาทอสระกมันตอนบานชกศึกษาปีปัญหาในเรื่อยลูกมันต่อท่าประสันรอเคยท่ามีการบุกเบียนเดือดดำเนินการนู้แม้นลูกหนึ่งก่อสร้างสมนมเรื่องเนี่ยประพฤติเมื่อเตยตุลาการ ในกรงดมอนเจโจนั้นเคียงมันทำปรามาเหม็นตึกกับไงนั้นจะไปหายจิตละแค่มุ่นเลือดดักมาสัญญาดำไปกาเปียกอะไรนั้นสมัยปัตตังยีอาเลิกกันไล่ของปงแต่ไปชมมุนิกากับหนีนี่ฉันจะหายฉันทอดูเทียบบ้านนั้นเคียงปนันโจเตอร์แคนสถาบันถึงยิงรัฐบาลไปเชื่อเต็มกันในนิดายประเทศมันตีเตสโจคารอตนาคีรีลูกไงปิตูมีนประสาทมือเจ้าท่าโลกก็จะตัวบานปอร์มีนิดูขี้โลกมันต่อท่าอาญาทอดันได้มีนเพระกายกาปีใดดมบอนรูมินิจทัน โดยใช้การสมรจบัญชัยในครองดมารุมนีทานเตรียมการพิพิษาไอกับเพียบปีมันเตรียจำเนียนเปียปอนฉลานตีด ไปดับบอลไปจอดวิสัยมวยแต่เรื่องปืนตายแต่เลยงานทอแปะปอนเรื่องปืนทุนทีมต่อชิดปาดห้างเรื่องดอกตะบาร์ไปเชยนั่งเมียงานทอดับไปจุยตุบเพี้ยนเอาอย่างการรุกเรียนไปนั่งไปยมตีฟิวแต่จอดเอาเสมอระบายการแก้ระบอมมันไตรอัดเข้ากระเคืองท่าการตุนเตรียนการกลับดับบอลติสจอนิสคือทเวลานชีประปอนได้ไตรกิบายใจสำหรับรัฐบาลสกมวยเฮต้าสำหรับซองวิชิไลมวยเฮต้าใจมันตีภูมิบาลมวยเฮต้าใจรัฐบาลคมมวยเฮต้าใจคณะกรรมการกาเปียรุมจิ ฐานมวยเหตุการ์ใจชะกลมผู้มวยเหตุการ์หนึ่งดูตาเอาชมูฮันสิธาจิกมันตรีกองอังกฤษลูกนิยรอมันตรีหนึ่งชมูนัดบุญนาเมย์ปอโอสินแล้วใบเหตุการ์ขยมรัฐาวิสาลวิจูอาซีเซรีริกาพิคายรัตนกิรี ครัวมหันตรายตักจำนวนการไปเปิดใหม่ๆนี้ในกัมพูชีบรรดาอาคาดมองประประมาณจีมวยปอนเลี้ยนดอลลาร์อเมริก อนุประเทศคณะกรรมการเกียรติกรุ๊ปกรองครูมหันตรายลูกเยี่ยมบรรดาได้ตัวประจำนวยอปธรรมปีประเทศญี่ปุ่นจำนวนเชียง30,000 ดอลลาร์บานอาอังทา
ទឹកចំនួនឆ្នាំនេះបានធ្វើឲ្យប៉ះពាល់ដល់បរិស្ថានខ្មែរចំនួន1លាន800,000នាក់បំផ្លាញផលដំណាំត្រូវចំនួន73សែននាក់លោកញឹមបណ្ដាបន្តថាទឹកចំនួនឆ្នាំនេះបានប៉ះពាល់ទៅដល់21ខេត្តក្រុងចាប់ពីពាក់កណ្ដាលខេត្តកញ្ញាហើយតំណាងឲ្យមនុស្សចំនួន167នាក់បានស្លាប់ក្នុងនោះចិត្តបីនាក់ជាកុមារ ក្រុមប្រទេសទន្លេមេគង្គចំនួន5បានបើកកិច្ចប្រជុំប្រចាំឆ្នាំលើកទី4ស្ដីពីធនធានធម្មពលអគ្គិសនីនៅខេត្តសៀមរាបកាលពីថ្ងៃប្រហ័សទី21ខែតុលាម្សិលមិញបណ្ដាប្រទេសទន្លេមេគង្គមានកម្ពុជាវៀតណាមឡាវប្រទេសថៃនិងមីយ៉ាន់ម៉ាឬភូមាកំពុងជួបពិភាក្សាគ្នាលើប្រធានបទស្ដីអំពីធម្មពលប្រើប្រាស់នៅក្នុងតំបន់ដើម្បីធានាដល់និរន្តរភាពនៃបរិស្ថាននិងត្រៀមខ្លួនទុកជាស្រេចនៅពេលណាដែលធម្មពលអគ្គិសនីដើរដោយប្រ
miên bà sát thả. Về tất cả này, miên cô bầm nông sống khăn bồn dàng. Cứ cầm nót lặng đọc sáy bánh hàn như này, đâm bày sắp sáy ao tù lùm tù lý, ông bí tham một bốl bật lưu bà tật. Hay đại dịp này mối này tham một bốl có cát làng vĩnh. Chúng mùi khiến này, bà nà bà tế này tù lê mì công tặng ớt nâng tròn króng bà mô dô cầm rung trí chán. Đại tẹt tông nâng nẹ bình dục tôn ai kết chân, đại cầm phùng miên nực nông đầm bón phong đài. Hết với ban dương trong chùm rinh là khi mình công nghiệp tư dương rừng sổ lạ chìa rùm chùm rinh áp dụng vào việc sai tham một bối cổ cạt làm rinh khư miên cô ổng non khi mùi thông mộng phát đẩm bây bằng thoi ca pra rinh internet nơi lưu phục lộ mình có tập dương tình đào xa ta rinh internet lưu phục lộ vì chỉ không thiên phòng chít mùi pra dù tới khlạc nâng phát ọc tử từng tưng nâng nông dương khách không chặt đam kia lợi tới đẩm bây dương xế ẻo thông thương phòng chít mà ôi phóng hai dương của mô đại lý thọng được chứ này hai phí quan hà sắp phí quan mà rồi khi khai ca phê vì chết bọt tới vì thưa ôi phanh là hát đó thì cũng lúc ai nào tôi thả một phôi còn tỏ Rote phăng lăng cư chì nẹ sạc căm khăn ca bà đoàn môn địch thị mộc ai bà đà bà tê tà lê mì công tàng prám ai bà đuổi bà đá mô cầm rông nền nế tà lơ ca bà bà tham mập bố lạc kì xà ní đại bàn mộc bì bà lưu bà tất nâng chì vẹ ủ sman nền nế ai ạ kẹ ra rà tút bà tê phăng lăng bà chăm tì krong băng có nẹ sấy Christy Vẹt Phà Lân bàn thalành thà bà tê phăng lăng bàn quàm trô bà đà bà tê tà lê mì công ai chạc bà đá nghĩa tà rô ca bà tham ពលពលឺប្រាទឹកនិងជីវៈអូស្មាន់ជាដើមនោះគឺមានប្រាក់សំខាន់យ៉ាងខ្លាំងក្នុងការជួយដល់បរិស្ថានឲ្យមានរណភាពព្រមទាំងអាចជួយទប់ស្កាត់ដល់ការប្រែប្រួលអាកាសធាតុនៅលើពិភពលោក ចលនានាងទីទីមេត្រីក្រុមយោធាថៃបានយកអូខូសណាសាប់ឬឧបករណ៍បំពងសម្លេងមីក្រូចងភ្ជាប់ទៅនឹងដើមឈើជាច្រើនទីតាំងក្នុងខេត្តធីសាកេតកាលពីថ្ងៃទី24ខែតុលា ដើម្បីប្រកាសឲ្យយោធានិងពលរដ្ឋកម្ពុជាបានដឹងពីជំហររបស់ថៃអំពីបទឈប់បាញ់នៅតំបន់ក្បែរតំបន់ប្រវេហាដែលមានចំនួនមន្ត្រីយោធាថៃបានដឹងថាការធ្វើយ៉ាងនេះគឺដើម្បីបញ្ជាក់ពីភាពស្មោះត្រង់តាមស្មារតីរបស់តុលាការយុតិធម៌អន្តរជាតិ ICJ ចំណែកមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាវិញក៏បានអះអាងថាទង្វើនេះគឺជាផ្នែកមួយដែលអាចធ្វើឲ្យកម្ពុជានិងថៃមានសន្តិសុខនៅតាមតំបន់ព្រំដែនឡើងវិញលោកមមនិរតមានសេចក្តីរាយការណ៍ព័ត៌មាននេះ មន្ត្រីយោធាជាន់ខ្ពស់កម្ពុជាថ្លែងថាសព្វថ្ងៃស្ថានភាពនៅតាមព្រំដែនកម្ពុជាថៃជាពិសេសនៅក្បែរតំបន់ប្រាសាទព្រះវិហារមានសភាពស្ងប់ស្ងាត់ជាធម្មតាខណៈភាគីទាំងពីរបន្តអត់ធ្មត់រងចាំលទ្ធផលដែលចេញដោយតុលាការយុតិធម៌អន្តរជាតិ ICJ អំពីប្រាសាទព្រះវិហារបើទោះជាមានព័ត៌មានត្រូវគេទាំងលាយដឹងខ្លះៗស្ដីពីយោធាថៃ បានរៀបចំឧបករណ៍បំពងសម្លេងដើម្បីឃោសនានៅតាមខ្សែបន្ទាត់ព្រំដែនជាទីកំពុងមានចំនួនក្តីការអះអាងដូចនេះរបស់មេបញ្ជាការជាន់ខ្ពស់កម្ពុជាកើតមានឡើងនៅបន្ទាប់ពីមេបញ្ជាការជាន់ខ្ពស់យោធាថៃដែលត្រូវបានកសែតដេនេសិនរបស់ថៃចុះផ្សាយនៅថ្ងៃទី21ខែតុលាសរសេរថាតម្រួតព្រំដែនថៃបានយកមីក្រូជាច្រើនគ្រឿងចងភ្ជាប់លើដើមឈើជាច្រើនទីតាំងនៃខេត្តស៊ីសាកេតក្នុងពលរណភាពទឹកដីរបស់ប្រទេសថៃ ដែលនាំមិនឆ្ងាយប៉ុន្មានពីប្រាសាទព្រះវិហារនោះលោកជាតារាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាអគ្គមេបញ្ជាការប្រចាំទិសប្រាសាទព្រះវិហារចាត់ទុកសកម្មភាពរបស់យោធាថៃនៅពេលនេះថាគឺជាការបន្ធូរបន្ថយភាពតានតឹងផ្នែកយោធាទៅវិញទី
លោកបន្តថាអ្វីដែលមេដឹកនាំនៃប្រទេសទាំងពីរបានព្រមព្រៀងគ្នារួចហើយនោះវាជាផ្នែកមួយនៃការអនុវត្តយុទ្ធសាស្ត្របន្តដើម្បីរក្សាសន្តិភាពនិងស្ថិរភាពក្នុងតំបន់ ទៅទៅទៀតມັນចេះតែថាដែរបើថាវាមិនមានអីធំធំទេអូណាມັນមានធំធំទេនិយាយរួមកងទ័ពទាំងពីរហ្នឹងនិយាយគ្នាបានហើយនិយាយរដ្ឋមន្ត្រីរាជសម្ដេចតេជោនិងលោកជំទាវយីឡាហ្នឹងក៏មិនមានអីទៅទូប្រឆាំងទៅហូតហើយ ឧបករណ៍បំពងសម្លេងទាំងនេះត្រូវគេរៀបចំនិងដំឡើងជាភាសាខ្មែររួចជាស្រេចមុននឹងត្រូវប្រកាសឲ្យយោធាកម្ពុជានៅតាមព្រំដែនបានដឹងនោះស្របពេលដែលមន្ត្រីយោធាកម្ពុជាឯងដឹងថាប្រសាព្រះវិហារនៅពេលនេះកំពុងតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបន្តទៅទស្សនាជារៀងរាល់ថ្ងៃនៅទីនោះទន្ទឹមនឹងនេះពលរដ្ឋថៃដែលមានចំនួនដល់ច្រើនត្រូវគេអនុញ្ញាតការពីថ្ងៃទី20 3មេសិលមិញដែរដើម្បីឲ្យចូលទៅទស្សនាប្រាសាទព
ប៉ុន្តែលោករងឈុនសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាចាត់ទុកការរៀបចំឧបករណ៍បំពងសម្លេងក្បែរតំបន់កំពង់មានចំនួនរបស់យោធាថៃនៅពេលនេះថាគឺជាផ្នែកមួយនៃយុទ្ធសាស្ត្រដែលមានចេតនាមិនល្អមកលើកម្ពុជាលោកគិតថាមានយន្តការការទូតជាច្រើនដែលប្រទេសទាំងពីរគួរយកមកប្រើប្រាស់ហេតុនេះការប្រើប្រាស់អូខូសនៈសាបណាមួយដើម្បីប្រកាសដំណឹងអ្វីនោះ เวียปมแมนเชียดดำนอสไลล์ละออไลน์ยินดีต้อนรับเข้าสู่เสียงมามีนาคอลชันไทยมันได้และกรุ๊ปเนื้อกระโจมเปลี่ยนเราเวียงกัมพูชีเซียนอันนั้นแต่ยังอัตราสับฟอลตลอดมาไทยอากาศได้บ่มปองตามโฆษณาสั้นเรียกร้องได้เชื่อเลยในระบบเปลี่ยนที่เซียนเทียงนากระดอยเกิดมาดอยปีนี้ขณะกรรมการจิมเนียในระบบประเทศต่างปีคือกัมพูชีไทยบานบาร์เกย์ประชุมจิจารเลิกจิจารสามมหาวิทย์ดำใบเต็มเลี้ย เพียบจบแกงในยูทีปนแต่ตามระยะยนต์การนี้กัมพูชีเตรากิดกิดท้าหากมีเปรียบติดตัวภายในการตู้ตะเลอประเทศไทยบาตูจิแบบนาเกมันตอนประกาศเตท่ากรอติกาประกาศสาลิกาได้เจนดอยตุลาการยุติธรรมอันตรายเจียดไอซีเจอัมปีกาบอสไลแรงวิ่งจุ่มวิ่งประสาประวิเหียนุขนงอมลองคายวิจิกาขามกหนังอายบรรทุบรรทอยวิบัติยูเทียนตามปรมแดนระบบประเทศต่างปีบานกำรัดนา ខ្ញុំមមនីរដ្ឋវិទ្យាអាស៊ីសេរីភ្នំពេញត្រីចាលោកអ្នកនាងគីទីមេត្រីកម្ពុជានាំចេញផលិតផលកាត់ដេរសម្លៀកបំពាក់ទៅលក់នៅបរទេសគឺកើនឡើងមក22%ក្នុងអំឡុងប្រមូលខែដើមឆ្នាំ2013ហើយបើប្រៀបធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2012ដែលគិតជាចំនួនទឹកប្រាក់គឺមានជាង4000លានដុល្លារគឺលើសពីឆ្នាំទៅដែលមានត្រឹមជាង3000លានដុល្លារអាមេរិក នៅអំឡុងពេលប្រមូលខែដូចគ្នានេះកម្ពុជាក៏បាននាំផលិតផលចូលពីប្រទេសក្រៅមានចំនួនទឹកប្រាក់ជាង1000លានដុល្លារស្ថិតិការក្រសួងពាណិជ្ជកម្មចេញផ្សាយកាលពីម្សិលមិញបានដឹងថាបណ្ដាប្រទេសដែលនាំចូលផលិតផលសម្ភារៈបំពាក់ច្រើនជាងគេពីកម្ពុជានោះគឺសហរដ្ឋអាមេរិកប្រទេសបន្តមករួមមានសហភាពអឺរ៉ុបជប៉ុន កូរ៉េខាងត្បូងនិងចិនកម្ពុជារកបានប្រាក់ចំណូលពីវិស័យឧស្សាហកម្មកាត់ដេរប្រមាណជា80%នៃផលិតផលសរុបនាំចេញពីកម្ពុជាចាក់ក្នុងនោះរួមមានកៅស៊ូនិងដំណាំកសិផលជាដើមកម្ពុជាបច្ចុប្បន្នមានរោងចក្រកាត់ដេរសម្លៀកបំពាក់ចំនួនជាង500ដែលមានកម្មករកម្មការិនីធ្វើការចំនួនជាង50,000នាក់ កាលពីឆ្នាំ2012ប្រទេសចិនគឺជាក្រុមវិនិយោគិនធំជាងគេបង្អស់នៅកម្ពុជាហើយបានដាក់ទុនវិនិយោគប្រមាណជា120លានដុល្លារអាមេរិកបន្ទាប់មកតៃវ៉ាន់មានទឹកប្រាក់100ដល់200លានដុល្លារកូរ៉េ70លានដុល្លារសិង្ហបុរីស្ថិតនៅក្នុងចំណាត់លេខ4ចំណែកឯសហរដ្ឋអាមេរិកវិញគឺស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ5 ចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលជម្រាបជូនដោយនាងខ្ញុំម៉ៅសុធានីសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៅក្នុងកាផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកណានៀងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍និងសេចក្តីរាយការណ៍មួយចំនួនស្ដីអំពីស្ត្រីម្នាក់បានដើរពីខេត្តកំពង់ចាមជាមួយកូន3នាក់មកចូលរួមបាតកម្មជាមួយបពប្រឆាំងការចូលរួមរបស់ក្រុមជនពិការក្នុងមហាបាតកម្មរបស់បកសង្គ្រោះជាតិ
បទសម្ភាសន៍អំពីជនជាតិដើមភាគតិចដែលអំពាវនាវឲ្យសហគមន៍ជនជាតិដើមនៅកម្ពុជាគាំទ្របក្សសង្គ្រោះជាតិហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រី មនុស្សរាប់ម៉ឺននាក់បានចូលរួមមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិលើកទី3ដែលចាប់ផ្ដើមកាលពីថ្ងៃទី23ខែតុលាក្រុមបាតកោភិជាច្រើនបានធ្វើដំណើរតាមមធ្យោបាយផ្សេងៗមកធ្វើបាតកម្មប៉ុន្តែអ្វីដែលលេចធ្លោជាងគេគឺស្ត្រីបាតកោម្នាក់ជាអតីតពលរដ្ឋក្នុងតំបន់បរិយាកាលានិងកូន3នាក់ បានដើររយៈពេល23ថ្ងៃពីខេត្តកំពង់ចាមមកចូលរួមបាតកម្មនៅទីលានប្រជាធិបតេយ្យសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ាន់វិជាជុំវិញរឿងរ៉ាវរបស់ស្ត្រីបាតកោឈ្មោះសៅពៅដែលវិច្ចអង្គមកធ្វើបាតកម្មលើកនេះ នេះជាសម្ដីរបស់ស្ត្រីបាតកោឈ្មោះសៅពៅដែលដើរពីស្រុកកំពង់សៀមខេត្តកំពង់ចាម មកចូលរួមបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិស្ត្រីរូបនេះជាអតីតអ្នកបម្រើនៅដំណាក់ប្រអមម្ចាស់នរោត្តមចក្រពង្សហើយធ្លាក់ខ្លួនមេម៉ាយបន្ទាប់ពីប្តីទី1របស់គាត់ត្រូវបានគេបាញ់សម្លាប់នៅជិតរោងកុនវិមានទឹកក្នុងព្រឹត្តិការណ៍ប្រយុទ្ធបង្ហូរឈាមរវាងកងទ័ពលោកហ៊ុនសែននិងកងទ័ពរបស់គណៈបក្សហ្វុនស៊ិនប៉ិចកាលពីថ្ងៃទី5និងទី6ខែកក្កដាឆ្នាំ1975 លោកសៃសាទពៅជាអតីតសកម្មជនអ្នកគាំទ្រគណៈបក្សប្រជាជនកម្ពុជាតាំងពីឆ្នាំ 1993 រួចក៏ប្តូរចិត្តទៅគាំទ្រលោកសំរងស៊ីវិញព្រោះតែខឹងនឹងទាហានរបស់គណៈបក្សប្រជាជនកម្ពុជាដែលបាញ់សម្លាប់ប្តីរបស់គាត់បន្ទាប់ពីប្តីទី1ត្រូវបានគេសម្លាប់គាត់បានយកប្តីទី2ជាអ្នកថែស៊ីក្លូបានកូនចំនួន 3 នាក់ទៀតដោយជួលផ្ទះគេរស់នៅអរិយាពេលជាង10ឆ្នាំនៅម្ដុំបូរីកេឡានៅពេលដែលប្លុកបូរីកេឡា ត្រូវបានរៀបរាប់ថាពិបាកប្រគល់ឲ្យក្រុមហ៊ុនផានអ៊ីមិចគ្រួសាររបស់គាត់ក៏ត្រូវបានបណ្ដឹងចេញពីផ្ទះសម្បែងនិងត្រូវរស់នៅក្រោមដើមឈើតាមផ្លូវសាធារណៈហើយប្តីទី2របស់គាត់ក៏បានស្លាប់ដោយសារជំងឺចោលកោតទៀតនៅឆ្នាំ2011រូបគាត់បានយកប្តីទី3ហើយគាត់ក៏បានទៅរស់នៅតាមប្តីក្រោយនៅឃុំតាម៉ៅស្រុកកំពង់សៀមខេត្តកំពង់ចាមជាទីដែលគាត់នឿយទាំងកាយពិបាកទាំងចិត្ត លោកសៃសៅពៅប្រាប់ថាគ្រួសារគាត់រស់នៅក្នុងខ្ទមតូចមួយហើយពួកគាត់តែងរងការគំរាមកំហែងពីសំណាក់អាជ្ញាធរមូលដ្ឋានរបស់គណៈបកកណ្ដាលអំណាចព្រោះតែគេដឹងថាគាត់គ្រប់គ្រងបពប្រឆាំងលោកស្រីគិតថាបើបណ្ដោយឲ្យគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសតែម្នាក់ឯងតទៅទៀតកូនកូនរបស់គាត់នឹងមានវាសនាមិនខុសពីគាត់ទេកូនប្រុសអាចនឹងចាក់ចេញពីស្រុកទៅធ្វើកម្មករហើយវាសនាកូនស្រីពៅរបស់គាត់ក៏មិនច្បាស់លាស់
ลูกชายบัญชาท่าโปรเจกต์จ้องผลักโด รูปกวาดสกัดดาวปีไข่กำปองจามดำใบหมกเถื่อปาตกรรมจำปานเอาแต่ดักนวมกดเตะเอาอีรงเรืองเอาละอกำเอาเมียนปกลุยเตี้ยยำจำปานละปนังเนี่ยยำตกลงปลาสับไงดาวซาแต่กระนักปะไปเชียชนคนแสนพาเอาแต่กดเชียกดช่วยนะเอาเมียนกลางเลือดเวอร์เล่งเจนกับสกเกเล่งแต่เธอกันเชียกเกกวาดตะตู้ตำนายก็เตอร์พระมานาภิเฮนใหญ่เตอร์ កូនខ្មែរទៅថៃទៅអីណាម៉ាឡេអីណាគេវាយតលាក់ទៅលើទីហើយក៏មានណាក្នុងវ័យ40 ឆ្នាំលោកស្រីសាតពើមានមានស្គមមកស្រួចពាក់វិនតាពូខ្មៅពាក់មួកគណៈបកសង្គ្រោះជាតិឲ្យដៃវែងពោះជួយជ័យខ្ចីដែលមានបទស្លាកសរសេរពាក្យថាដូនៅកណ្ដាលថ្ងៃក្តៅហែងមុខវេទកាគណៈបកសង្គ្រោះជាតិលោកស្រីសាតពើបានពុតពេនរេរាំខ្លួនជាមួយនឹងក្រុមបាតកោជាច្រើនអ្នកផ្សេងទៀត តាមចង្វាក់ភ្លេងរបស់ក្រុមតន្ត្រីបាក់ឆាងដែលប្រគំបទតន្ត្រីរបស់បាតកោសម្រាប់ក្រុមរួមទាំងមួយបានប្រកាសស្ត្រីបាតកោសៅពើបានស្ទុះទៅរកស្រង់ដែលមានពោសេកតូចនៅចាំទីនោះលោកស្រីរំលឹកថាពេលចេញពីកំពង់ចាមជាមួយកូនបីនាក់រូបគាត់មានលុយក្នុងខ្លួនប្រាំពីរពាន់រៀលចានបួនស្លាបព្រាបួនឆ្នាំបាយពីរនិងអង្គរប្រាំគីឡូក្រាមព្រមទាំងមុងភួយមួយសម្រាប់ រូបគាត់ពោះកូនស្រីពើអាយុ6ឆ្នាំកូនប្រុសអាយុ13ឆ្នាំជាអ្នកលីមុងនឹងភួយនិងកន្ទេលហើយរើសអេតចាយទុកសម្រាប់លក់យកលុយទិញម្ហូបតាមផ្លូវ
ដែលមានអាយុ10ឆ្នាំជាអ្នកទូលអង្គស្ត្រីរូបនេះបញ្ជាក់ថាគាត់ធ្លាប់បានសុំឡានគេជិះមកភ្នំពេញដែរតែគេមិនឲ្យជិះទេព្រោះតែគាត់មិនមានលុយគេថាឡានគេអត់មានចាក់ទឹកគេចាក់សាំង ខ្ញុំមានប្រាក់តែ7000ហើយកូនបីហើយប្រដាប់ប្រដាខ្ញុំមានសម្លៀកបំពាក់ហើយនៅមានកោមានចានមានឆ្នាំអញ្ចឹងខ្ញុំតើមកលហូតអាកូនដែរអាយុ6ឆ្នាំនឹងពេលវាដើរប្រហែលជាមកកន្លោដីអញ្ចឹងឬមកកន្លះកន្លោដីអញ្ចឹងវាដូចជាអស់កន្លះដើរអញ្ចឹងខ្ញុំពោវាចាហួយទៅកូនហ្នឹងអាយុ10ឆ្នាំនឹងតួ ហើយទឹកប្រទេសមកគួយនឹងអាយុ13នឹងតួអង្គុយមើលអ្នកកាសែតសម្ភារលោកស្រីសាត់ពៅតាំងពីចាប់ដើមនោះយុវបាតកករម្នាក់ឈ្មោះសុកមាសដែលរស់នៅស្រុកកំពង់សៀមខេត្តកំពង់ចាមបានដឹងថាពួកគាត់មិនចូលចិត្តគណៈបកប្រជាជនកម្ពុជាដោយសារតែមន្ត្រីគណៈបកប្រជាជនកម្ពុជាបានរំលោភបំពានដីធ្លីពលរដ្ឋនិងបណ្តោយឲ្យជនអន្តរប្រវេសន៍ខុសច្បាប់វៀតណាមចូលមកប្រទេសកម្ពុជាជាពិសេសរស់នៅខេត្តកំពង់ចាម លោកបញ្ជាក់ថារូបគាត់ពិតជាមានការភញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលបានដឹងថាមានអ្នកស្រុករបស់គាត់ដើរមកធ្វើបាតកម្មតាំងពីខេត្តកំពង់ចាមដល់ភ្នំពេញហើយទង្វើនេះពិតជាគួរឲ្យសរសើរបើចឹងគាត់ដើរប្រយាកពេលប៉ុណ្ណឹងប្រហែលគាត់ដើរដល់បាទខ្ញុំសរសើរទឹកចិត្តរបស់គាត់គាត់ស្រឡាញ់ចិត្តតើតោងនឹងបញ្ហានេះប្រធានកម្មវិធីសិទ្ធិការងាររបស់មជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកមឿនតូឡាដែលបានតាមដាន
ដែលបង្កផលលំបាកសម្រាប់ប្រជាពលរដ្ឋទូទៅផងលោកយល់ថារឿងរ៉ាវរបស់ស្ត្រីរូបនេះរងគ្រោះដោយបញ្ហាគ្រួសារផងនិងដោយសារប្រព័ន្ធគ្រប់គ្រងរដ្ឋដែលបង្កផលលំបាកសម្រាប់ប្រជាពលរដ្ឋទូទៅផងលោកយល់ថារឿងរ៉ាវរបស់ស្ត្រីលើអេចាយរូបនេះពិតជាគួរឲ្យអាណិតប៉ុន្តែរឿងនេះអាចជាគំរូសម្រាប់ពលរដ្ឋទូទៅ យកទៅត្រិះរិះពិចារណាការដឹកនាំប្រទេសកម្ពុជាប្រទេសមិនបានផ្ដល់ផលឲ្យមនុស្សគ្រប់គ្រប់គ្នាឲ្យវាមានមិនបានស្មើគ្នាឬក៏វាបានបះបែកគ្នាអញ្ចឹងយើងឃើញថាគាត់សម្លឹងឃើញជំរឿសគាត់ថ្មីគឺមានថាប្រហែលជាគណៈបកផ្សេងក្រៅពីគណៈប្រជាជននឹងអាចធ្វើឲ្យជីវភាពរបស់គាត់ឲ្យការតស៊ូរបស់គាត់ក៏បានបញ្ជាក់ច្បាស់ថាគាត់តស៊ូនៅពេលនេះមិនមែនសម្រាប់ខ្លួនគាត់ទេគាត់មិនសង្ឃឹមថានឹងបានប្រយោជន
Nếu lưng nghịch ngay tìm 24 khai tổ lá, còn bỏ tiếng phí đồ bỏ sạch trái sát phớ, mình tùm nề lại, bộ kế đã rơi đọc tật sọt, đang bày bỏ mô tốc lụa dọc lùi thua sở hối, chỉ là anh trở lọc tới cầm vùng trạm vinh. Trong này, ai lục xây sáu phơ, nâng còn xây ở dụng bỏ mô chạm vinh nút, cho tiết đại xây hô kinh triều, chờ môi cọng bà ta có đỏ tây thiết, đại lăng thay bị bà nhà hà nia nia, nơi chấm buộc múc mây đặc nòm bà bà chạy. Về khơi lục tâm sọc hà nâng lục xăm đèn xí, lăng thay cực căn cọng bà ta có, nè xây sát phơ như nhâm bất mọt mình chết lại. Sẽ trái rút đi mình chạy thả, rụt gọt bình chất nâng mây đặc nòm bà bà chẳng. Đôi xa tệ bát đai đã bỏ bộ cô chẳng phí, mình phải lạ chiếm khả mại. Hai mê bà bà chẳng, lọc bây kháng sát xóm, mình phải phất âm phơ phục rồi lùi. Lục xây bình chạy thả, về cho bà ta cắm. Bà lụa đọp tật xuất mình bàn cục lùi chỉ làn tập tiền vinh tế nút, rụt gọt nâng xóm lan bà ta cọp xên thiết, chỉ trở lọc tập tiền vinh. Tại gọt nâng mốc ti liên bà chế tập tài, nâu lơ cỏi cỏi tiết, bà sân bà bà chẳng nâu tệ thuốc bà ta cắm nút. Nhóm bàn vị trá, quân sư A-si-sa-ray bị tì liên bởi chế thập tái, rít thân nịp nông bình. Lô nè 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 sạp chí tìm trái chôn bì ca chí chả nè bàn chô ruo mà hạ bà tà cam rà bà gà nạ bà sẵn khổ chết nè thay tìm mà phái bấy. Nâng thay tìm 24 khai tổ lạ, và tôi bây chỉ miễn cái xăm và tiên mình cực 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 dàng nạc ở đây. Có phụ quát bàn tò su, chô ruộm hai cái buồn trên môi cả nạp bạc này, đâm bây nôm nhạt tớ đã nơ ca ra lại ông ca giá phụ trí chết, nâng sở thàn tù nền nế, không thể cực rộng phụng bình. Nè xoay xô chí vi ế rê ca. Cực rộng chôn bị cá, mọc bị tam bọn đá khát môi chùm nuốn, miễn bầm nông ả rà tháp bị bà thầm ấy, dược chất tục đã đo chôn bị cá, tam rời dạ cô ca xong cùng một cách bị xế. ក្នុងនោះរួមទាំងការអប់រំការងារនិងសេវាសុខភាពសម្រាប់ជនពិការដៃម្ខាងកាន់ឈើច្រត់ដៃម្ខាងទៀតកាន់ប្រដាកណបៈសង្គ្រោះជាតិលោកជាឌីបានព្យាយាមដើរទាំងលំបាកតាមក្បួនរបស់ក្រមអ្នកគ្រប់គ្រងគណបៈសង្គ្រោះជាតិចេញពីទីលានប្រជាធិបតេយ្យឆ្ពោះទៅស្ថានទូតបារាំងបន្ទាប់មកគឺស្ថានទូតសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃទី21ខែតុលា Nông vây chiến 20 năm, bởi rắc bí ca chỉ đi,
មកពីស្រុកស្នួលខេត្តក្រចេះរូបនេះបាននិដឹងថាលោកបានធ្លាក់ខ្លួនពីការដោយជន់មីនក្នុងជីវិតជាជនពិការជាង20ឆ្នាំមកហើយលោកពុំធ្លាប់ទទួលបានការគិតគូរយកចិត្តទុកដាក់ណាមួយពីសំណាក់អាជ្ញាធរពាក់ព័ន្ធឡើយបច្ចុប្បន្នវ័យកាន់តែច្រើនលោកហាក់ចាប់ផ្ដើមអស់សង្ឃឹមក្នុងជីវិតលោកប្រាថ្នាឲ្យមានការផ្លាស់ប្ដូរអ្នកដឹកនាំប្រទេសដែលលោកគិតថា នឹងអាចជួយឲ្យជនពិការទទួលបានការយកចិត្តទុកដាក់ដល់ពិតប្រាកដដែលទំនងថានឹងអាចមានជីវភាពសមរម្យវាចាកការមាក់ងាយនិងការប្រមាថនានា ខ្ញុំឲ្យមានយុតិធធម៌មួយទៀតឲ្យសង្គ្រោះជាតិនិងខ្ញុំសំខាន់បំផុតគឺចង់ឲ្យគាត់ជាប់នយោបាយរដ្ឋមន្ត្រីឲ្យគាត់ដឹកនាំប្រទេសឲ្យគាត់ដឹកនាំប្រជាពលរដ្ឋលោកជាឌីរំលឹកថាធ្លាប់មានអាជ្ញាធរចុះស្រង់ស្ថិតិពីជនពិការដែលក្នុងនោះមានទាំងរូបលោកផងដោយសន្យាថាផ្ដល់ប្រាក់សង្គមកិច្ច ជួយសម្រួលជីវភាពរស់នៅរបស់ជនពិការប៉ុន្តែពេលវេលាបានកន្លងទៅជាង8ឆ្នាំមកហើយក៏លោកនៅតែមិនទាន់បានប្រាក់សង្គមកិច្ចនោះដោយខ្ញុំពិការអញ្ចឹងស្រាប់វាយកឈ្មោះខ្ញុំវាថតខ្ញុំវាចូលឲ្យដៃវត្តរូបខ្ញុំវាថាឲ្យខ្ញុំហ្នឹងឲ្យវាខែរដ្ឋាភិបាលតាំងពីឆ្នាំ2001ហើយដល់ពេលវាឲ្យកណ្ដាស់ខ្ញុំទៅបើកវាខែវាយកកណ្ដាស់បន្លំពីណាណីឲ្យខ្ញុំមកខ្ញុំចាំរហូតអត់ឃើញសោះអត់មានបើកឲ
dương dương lực khơi nhà ban si việc hai rồi tham việc ban dương dương ao bị tơi không bỏ lối ao vía nằm bay dương miên việc hai rồi tham việc ba đó nè cùng một cái chân nè anh đặt dứt từ chôn mây rùm đặt lệ khôn bị cá khôn sông kiếm cá bị chân nằm bom rồi buồn rơi cá sập bay chỉ nè mọc bị sọc cẩn đào sơn khai cẩn đào lục hình buồn thướn miên pro sa thả lục trăng khơi cá anu vật cù cá dấu chật tục đã chấm buộc bồ rót cây cỏ របស់គណៈបកសង្គ្រោះជាតិគោលការណ៍របស់គាត់ប្រមាណដល់7000ខនឹងអាចចំចំណុចណាចំចំណុចដែលប្រជាពលរដ្ឋទូទាំងទទួលបានលោកប៊ុនធឿនរំលឹកថានៅពេលមួយនោះដែលកូនឈឺធ្ងន់លោកបានសម្រេចចិត្តលក់ឈ្មោះជាយោធិនពីការក្នុងតម្លៃ1លានរៀលដើម្បីយកប្រាក់ទៅព្យាបាលជំងឺកូន តាមលោកបន្ទឿនអ្នកក្រីក្រដោយរូបលោកគឺប្រឈមខ្លាំងនឹងបញ្ហាគ្មានប្រាក់ព្យាបាលជំងឺស្របគ្នានេះអង្គភាពពួកនិយម ក៏នឹងរញច្រានកូនចៅចំនួនក្រោយឲ្យប្រជុំនឹងអនាគតមិនច្បាស់លាស់បើសិនជារៀបរៀងថាបានមិនអាចមានមែនខ្ញុំចង់ឲ្យរៀបរៀងថាបានមិនបង្កើតខាងក្រសួងសុខាភិបាលណាអ្នកដែលមានលុយមានកាក់ទៅព្យាបាលនៅមន្ទីរពេទ្យសំដៅគាត់ពុំយកលុយអ្នកដែលអត់មានលុយណាក្នុងគោលនយោបាយ7ចំណុចរបស់គណៈបកសង្គ្រោះជាតិបានធានាពីចំណុចមួយចំនួនតាក់ទងដល់ការផ្តល់ប្រាក់សង្គមគិច្ច និងផ្ដល់សេវាសុខាភិបាលដោយពុំយកប្រាក់យ៉ាងនេះក្តីសម្រាប់រដ្ឋាភិបាលកម្ពុជាអាណត្តិទី5ក៏បានប្រកាសពីការកែទម្រង់វិស័យជាច្រើនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីជាលើកដំបូងកាលពីថ្ងៃទី23ខែកញ្ញាថានឹងពង្រឹងការយកចិត្តទុកដាក់ចំពោះជនពិការការបន្តអនុវត្តគោលនយោបាយជាតិចំពោះជនពិការតាមរយៈក្រុមប្រឹក្សាសកម្មភាពជនពិការការពង្រឹងការអនុវត្តច្បាប់ស្តីពីកិច្ច លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានលើកឡើងពីគម្រោងកែលម្អសេវាកម្មសុខាភិបាលសម្រាប់ជនក្រីក្រការបន្តលើកកម្ពស់សមត្ថភាពក្នុងការទទួលបាននូវសេវាសុខភាពតាមរយៈការពង្រឹងកម្មវិធីមូលនិធិសមត្ថភាពនិងការបង់ថ្លៃជួយសម្រាប់ប្រជាជនក្រីក្រនិងការអភិវឌ្ឍប្រព័ន្ធធានារ៉ាប់រងសុខភាពបទធានាការធានាអះអាងបែបនេះក្រុមអ្នកវិភាគសង្គមបានមើលឃើញទុកជាមុនហើយថាកំណែទម្រង់របស់រដ្ឋាភិបាលគឺពិបាកនឹងបានសម្រេច នាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញ
លោកនៅនាងអ្នកស្ដាប់ជាទីមេត្រីជនជាដើមភាគតិចចរាយម្នាក់ក្នុងចំណោមជនជាដើមជាច្រើនក្នុងរដ្ឋណូសកែឡៃណាសហរដ្ឋអាមេរិកលោកភឹមទីនបានអំពាវនាវឲ្យពលរដ្ឋជនជាដើមភាគតិចទាំងឡាយនៅកម្ពុជាចូលរួមគាំទ្របក្សសង្គ្រោះជាតិឲ្យអស់ពីលទ្ធភាពក្នុងភាពសង្គមជឿជាក់ថាបក្សមួយនេះនឹងអាចនាំមកនូវការគោរពសិទ្ធិជនជាដើមភាគតិចរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ នឹងជីវភាពរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរលោកភឹមទីនបានភៀសខ្លួនពីខេត្តរតនគិរីប្រទេសកម្ពុជាមករស់នៅក្នុងសហរដ្ឋអាមេរិកក្នុងឆ្នាំ2003ដោយសារលោកបានជួយជនភៀសខ្លួនមុងតាញាតជាង700នាក់ដែលរងការយាយីធ្វើទុកបុកម្នេញដោយអាញាធរវៀតណាមសូមលោកអ្នកនាងអញ្ជើញសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍របស់លោកភឹមទីនដែលមានសេចក្តីរាយការណ៍ដូចតទៅនៅថ្ងៃស្អែកខាងមុខនេះបាទ នៅនាងជាទីមេត្រីជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់សហមេតវីកាពីក្តីជន់ចាប់ចាត់នួនជាអាអាងចំពោះអង្គជំនុំជម្រះថាកូនក្តីរបស់ខ្លួនមិនមានការទទួលខុសត្រូវព្រមត្តនអ្វីក្នុងរឿងសម្លាប់អ្នករដ្ឋការនិងទាហានលន់នល់នៅទួលពោជ្រៃក្នុងខេត្តពោធិ៍សាត់ទេពលជន់ចាប់ចាត់នួនជាមិនបានដឹងនិងមិនមានទួនាទីអ្វីទេ ប្រជាប្រដ្ឋជាង200គ្រួសារនៅភូមិទៀនប្រៃឃុំឈើតំស្រុកក្រខាត់ពោធិ៍សាត់ព្រួយបារម្ភខ្លាចបាត់បង់ដីធ្លីគឺនៅបន្ទាប់ពីកម្មករជនជាតិចិនរបស់ក្រុមហ៊ុនភៀសពីមិច្ចប្រមាណជា600នាក់បានដើរវង្វេងដីនិងបាញ់ថ្នាំក្រហមសម្គាល់ព្រំប្រទល់ហើយបានរំលោភចូលក្នុងដីរបស់ពួកគាត់ក្រុមប្រជាប្រដ្ឋបញ្ជាក់ ការពីម្សិលមិញថាប្រសិនបើក្រុមហ៊ុនធ្វើសកម្មភាពឈូសឆាយវិទ្យកដីបន្ថែមទៀតនោះទៅតាមគំនិតដែលបានវាស់រួចហើយនឹងធ្វើឲ្យប៉ះពាល់ដល់ដីប្រជាប្រដ្ឋចំនួន3ភូមិនៅក្នុងឃុំឈើតំអង្គការដើម្បីភាពញញឹមនៃកុមារបើកយុទ្ធនាការមួយដែលមានឈ្មោះថាអ្នកជាវិរៈជនកាលពីថ្ងៃទី21ខែតុលាគឺក្នុងបំណងផ្សព្វផ្សាយនិងប្រមូលថវិកាដើម្បីលើកកម្ពស់ការអប់រំសម្រាប់មនុស្សទូទៅនៅកម្ពុជា នៅខេត្តរតនគិរីប្រៃឈើនៅតំបន់ទេសចរដ៏សំខាន់មួយត្រូវបានគេកាប់រៀនយកដីចែកគ្នាហើយអ្នកខ្លំមើលបញ្ហាប្រៃឈើក៏បានបញ្ជាក់ថាមន្ត្រីមូលដ្ឋានមានជាប់ពាក់ព័ន្ធបែងចែកនិងលក់ដូរដីនៅតំបន់ទេសចរនោះគ្រោះមហន្តរាយទឹកជំនន់កាលពីពេលថ្មីៗនេះនៅកម្ពុជាបណ្ដាលឲ្យខាតបង់ប្រាក់ប្រមាណជា1000លានដុល្លារ អនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកញឹមបណ្ដាបានទទួលបានប្រាក់ជំនួយឧបត្ថម្ភពីប្រទេសជប៉ុនចំនួនជាង 320,000 ដុល្លារបានអះអាងថាទឹកជំនន់ឆ្នាំនេះបានធ្វើប៉ះពាល់ដល់ប្រជាជនចំនួន1,800,000នាក់ លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីសេរីសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះ លោកនាងអាចបើកស្ដាប់បទជួអេស៊ីស្រីតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកនាងអាចស្ដាប់បទជួអេស៊ីស្រីតាមរយៈរលកធាតុអាកាសខ្លី 11.750 kHz ស្មើនឹងកម្ពស់ 25m និង 11.165 kHz ស្មើនឹងកម្ពស់ 25m នៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី 11.750 kHz ចាំ13,850 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រលោកនានាងកញ្ញាក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមកាផ្សាយបន្តរបស់វិទ្យុ FM មួយចំនួននៅតោះទៅនេះ វិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀង ហើយដល់ផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង10កន្លះដល់ម៉ោង11កន្លះវិទ្យុសម្បុក105 MHz នៅពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7និងពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យហើយដល់ផ្សាយនៅពេលព្រឹកចាប់ពីម៉ោង6កន្លះដល់ម៉ោង7កន្លះនិងពេលយប់ចាប់ពីម៉ោង
ពតជួអង្គររថា FM 96.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7:00 នឹងពេលយប់ចាប់ពីម៉ោង9:00 កន្លះនិងពតជួសំឡេងអន្តរជាតិ FM 96.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7:00ដល់ម៉ោង11:00កន្លះនិងពតជួចាប់ពីម៉ោង9:00ដល់ម៉ោង10:00យប់ចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍
ัชชุอาซีไรส่งออกคนนั่งส่งจมเรียบเรียแต่ส่งจมเรียบเรีย